តើបងប្អូនគិតថាមនុស្សដែលសល់លុយច្រើនមានលុយតើពួកគេប្រើលុយទាំងនោះចំណាយទៅលើអ្វីខ្លះមនុស្សភាគច្រើនគិតថាពួកគេអាចនឹងចំណាយទៅលើការទិញរថយន្តថ្លៃៗផ្ទះវីឡាប្រណិតកាបូបម៉ាកប្រេនល្បីៗនាឡិកាថ្លៃៗប៉ុន្តែសូមប្រាប់បងប្អូនតាមត្រង់ថានេះគ្រាន់តែជារូបភាពខាងក្រៅនិងការគិតរបស់មនុស្សដែលប៉ាន់ប្រមាណឬក៏ស្មានតែប៉ុណ្ណោះមនុស្សជាទូទៅពួកគេមានលុយមានទ្រព្យសម្បត្តិពិតប្រាកដពួកគេមិនទិញរបស់ប្រណិតជាអត្ថភាពនោះទេពួកគេទិញអ្វីដែលបង្កើនទ្រព្យសម្បត្តិឬក៏បង្កើនលុយបន្ថែមទៀតសម្រាប់ពួកគេថ្ងៃនេះខ្ញុំនឹងចែករំលែកចំណុចទាំង6ដែលអ្នកមានលុយគេចំណាយលុយទៅទិញហើយបានធ្វើឲ្យលុយរបស់គេកាន់តែមានចំនួនច្រើនឡើងថែមទៀតចំណុចទី1ពួកគេទិញចំណេះដឹងសម្រាប់មនុស្សដែលមានលុយឬមានទ្រព្យសម្បត្តិពួកគេប្រើលុយនោះទៅទិញចំណេះដឹងពួកគេចំណាយលុយទៅលើការទិញសៀវភៅបង់ថ្លៃកូនរៀនបង់ថ្លៃវគ្គបណ្ដុះបណ្ដាលសម្រាប់អ្នកប្រឹក្សាយោបល់ឬក៏ការសិក្សាបន្តនានាជាដើមពួកគេមានទស្សនៈមួយថាចំណេះដឹងគឺជាទ្រព្យសម្បត្តិមិនមែនគឺជាការចំណាយនោះទេព្រោះអ្វីហេតុផលដែលសមរម្យអាចទទួលយកបាននោះគឺចំណេះដឹងមួយអាចបង្កើនប្រភពចំណូលថ្មីមួយសូមគិតមើលប្រសិនបើអ្នកចំណាយ$100ឬ40,000រៀនជំនាញថ្មីហើយជំនាញនោះធ្វើឲ្យអ្នករកបាន4លានរៀលតើវាជាចំណាយឬក៏ជាការវិនិយោគនោះគឺវាគឺជាការវិនិយោគដ៏ពិតប្រាកដចំណុចទី2ពួកគេទិញទ្រព្យណាដែលអាចបង្កើនប្រាក់ចំណូលជាទូទៅមនុស្សធម្មតាយើងទិញរបស់ណាដែលគ្រាន់តែចំណាយលុយហើយបំពេញអារម្មណ៍របស់ខ្លួនឯងប៉ុន្តែសម្រាប់អ្នកដែលមានលុយសល់ច្រើនមានទ្រព្យសម្បត្តិឬហៅថាអ្នកមានពួកគេទិញរបស់ណាដែលអាចបង្កើតលុយឲ្យគេឧទាហរណ៍ទិញអចលនទ្រព្យសម្រាប់ជួលទិញមាសសម្រាប់រក្សាតម្លៃទិញអាជីវកម្មខ្នាតតូចណាមួយដែលអាចរកផលចំណេញវិនិយោគនៅក្នុងជំនាញរបស់ពួកគេតែងតែសួរខ្លួនឯងមុននឹងទិញអ្វីមួយថារបស់នេះនឹងបង្កើតលុយឲ្យខ្ញុំវិញដែរឬទេបើចម្លើយថាទេពួកគេគិតម្ដងហើយម្ដងទៀតចំណុចទី3ពួកគេទិញពេលវេលាបងប្អូនមនុស្សមានទ្រព្យសម្បត្តិឬក៏មានលុយសល់ច្រើនមិនចង់ធ្វើអ្វីគ្រប់យ៉ាងដោយខ្លួនឯងនោះទេពួកគេចំណាយលុយដើម្បីទិញពេលវេលាឧទាហរណ៍ថាជួលអ្នកធ្វើការងារផ្ទះជួលបុគ្គលិកប្រើសេវាកម្មដឹកជញ្ជូនហេតុអ្វីបានជាពួកគេធ្វើបែបនោះពេលវេលារបស់ពួកគេមានតម្លៃជាងលុយពួកគេមានពេលវេលាពួកគេអាចគិតគម្រោងធំៗបង្កើតផែនការអាជីវកម្មសិក្សារៀនសូត្របន្ថែមធ្វើអ្វីដែលបង្កើនប្រាក់ចំណូលខ្ពស់ដល់ជីវិតនិងក្រុមគ្រួសាររបស់ពួកគេចំណុចទី4ពួកគេទិញសុខភាពអ្នកមានលុយសល់ច្រើនពួកគេគឺជាមនុស្សដែលមានទ្រព្យសម្បត្តិហើយដឹងថាបើគ្មានសុខភាពគ្មានអ្វីសោះនោះទ្រព្យសម្បត្តិរបស់ពួកគេនឹងអាសាអត់ការពួកគេចំណាយលុយទៅលើអាហារដែលមានគុណភាពចំណាយលុយទៅលើការលេងកីឡាពិនិត្យសុខភាពនិងសម្រាកឲ្យបានគ្រប់គ្រាន់ពួកគេមិនរងចាំឲ្យឈឺទើបព្យាបាលនោះទេប៉ុន្តែពួកគេការពារមុនពេលឈឺដោយពាក្យមួយបាននិយាយថាការពារប្រសើរជាងព្យាបាលសុខភាពល្អស្មើនឹងអាចធ្វើអ្វីៗបានយូរសុខភាពល្អអាចបង្កើតនូវទ្រព្យសម្បត្តិដែលអាចគង់វង្សយូរអង្វែងចំណុចទី5ពួកគេទិញគុណភាពមិនមែនទិញបរិមាណមនុស្សដែលខ្វះខាតលុយភាគច្រើនពួកគេទិញរបស់ថោកៗជាញឹកញាប់មនុស្សមានលុយពួកគេទិញរបស់ល្អម្ដងប្រើបានយូរឧទាហរណ៍ស្បែកជើងមានតម្លៃ80,000រៀលពួកគេប្រើបាន6ខែរួចហើយខូចប៉ុន្តែស្បែកជើងដែលមានតម្លៃ40,000រៀលពួកគេប្រើបាន3ឆ្នាំតើមួយណាចំណាយតិចជាងទិញរបស់ដែលមានគុណភាពល្អគឺគេហៅថាចំណាយដោយឆ្លាតវៃចំណុចទី6ពួកគេទិញបរិយាកាសល្អនិងបណ្ដាញមនុស្សបងប្អូនទាំងអស់គ្នាជីវិតយើងប្រែប្រួលទៅតាមមនុស្សដែលនៅជុំវិញយើងមនុស្សមានលុយព្យាយាមនៅជាមួយនឹងមនុស្សដែលពួកគេគិតដូចគ្នាពួកគេចំណាយលុយទៅលើការចូលរួមវគ្គសិក្ខាសាលាចូលរួមជាសហគមន៍អាជីវកម្មឬការជួបជុំអ្នកជំនាញផ្សេងៗព្រោះបណ្ដាញមនុស្សអាចបង្កើតឱកាសធំៗសម្រាប់ពួកគេបានបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាចំណុចទាំង6ដែលយើងសិក្សាអំពីចំណុចខ្សោយរបស់លោកអ្នកបងប្អូនដែលកំពុងតែមានអារម្មណ៍ថាឬក៏ជាក់ស្ដែងថាកំពុងតែខ្វះខាតថវិកាឬក៏ចាយលុយមិនគ្រប់ជារៀងរាល់ខែតើយើងសិក្សាបានអ្វីខ្លះទៅលើចំណុចទាំង6នេះតើអ្វីជាមេរៀនសម្រាប់យើងនៅក្នុងថ្ងៃនេះបន្ទាប់ពីស្ដាប់និងទស្សនានៅវីដេអូមួយនេះលោកអ្នកបងប្អូនទាំងអស់គ្នា តាមពិតជាក់ស្ដែងពេលខ្លះទាំងខ្ញុំទាំងលោកអ្នកបងប្អូនទាំងអស់គ្នាក៏មានកំហុសមានអារម្មណ៍ថាខ្លួនឯងចាយលុយទៅលើអ្វីដែលខាតប្រយោជន៍ហើយចាយហើយគ្រាន់តែបំពេញអារម្មណ៍ខ្លួនឯងហើយវាអត់មានបង្កើនចំណូលមកវិញអញ្ចឹងចំណុចទាំង6នៅថ្ងៃនេះប្រសិនបើលោកអ្នកគិតថាខ្លួនឯងស្ថិតនៅក្នុងចំណោមមនុស្សដែលកំពុងតែចាយលុយទៅលើរបស់ដែលបំពេញអារម្មណ៍ទិញតាមអារម្មណ៍ឬក៏គ្រាន់តែចង់បង្អួតគេថាយើងមានរបស់នោះយើងគួរតែពិចារណាឡើងវិញថាតើខ្ញុំអាចកែប្រែទម្លាប់របស់ខ្លួនឯងបានដោយរបៀបណាលោកអ្នកបងប្អូននេះគ្រាន់តែជាទ្រឹស្ដីគ្រាន់តែជាចំណេះដឹងដែលយើងអាចចែករំលែកនិងរៀនពីគ្នាទៅវិញទៅមកហើយទម្លាប់ជាក់ស្ដែងដែលយើងមើលឃើញអំពីអ្នកដែលពួកគេកំពុងតែសល់លុយមានលុយឬក៏រកស៊ីហើយពួកគេចាយលុយគ្រប់គ្រងលុយដោយវៃឆ្លាតយើងគួរតែសិក្សាស្វែងយល់ពីគេថាតើហេតុអ្វីបានជាពួកគេរកលុយឬក៏ធ្វើអាជីវកម្មឬក៏សន្សំសល់លុយមូលហេតុអីខ្លះបងប្អូនមួយចំនួនអាចនឹងវិនិច្ឆ័យឬក៏មនុស្សទូទៅអាចវិនិច្ឆ័យនិងវាតម្លៃថាអ្នកមានគេចូលចិត្តចាយលុយទៅលើរបស់របរប្រណិតទំនើបឬក៏លយឆាយប៉ុន្តែលោកអ្នកបងប្អូនមុនពួកគេចំណាយលុយទៅលើរបស់ទាំងនោះពួកគេបានរៀបចំក្នុងការគ្រប់គ្រងចាត់ចែងថវិការបស់ពួកគេយ៉ាងដិតដល់ត្រឹមត្រូវមានន័យថាពួកគេផ្ដោតទៅលើអ្វីទាំង6ដែលយើងបានរៀនជាមួយគ្នាអំបញ្ញមិញនេះពួកគេមិនបានចាប់ផ្ដើមភ្លាមប្រើលុយរបស់ពួកគេទៅទិញរបស់ទំនើបភ្លាមនោះទេរបស់ទំនើបដែលលោកអ្នកបងប្អូនឃើញពួកគេទិញមានន័យថាពួកគេទិញបន្ទាប់ពីគេសល់លុយក្នុងការចំណេញក្នុងការមានចំណូលថ្មីឬក៏លុយរបស់ពួកគេលើសអំពីការចំណាយរបស់ពួកគេច្រើនហើយពួកគេបានមានអាជីវកម្មគ្រប់ផ្នែកមានចំណូលច្រើនប្រភពហើយពួកគេដកលុយ 10% 20% ពីចំណូលប្រចាំខែប្រចាំឆ្នាំរបស់ពួកគេទៅទិញរបស់ទាំងនោះដើម្បីបំពេញអារម្មណ៍របស់ពួកគេនៅពេលដែលយើងជាអ្នកដែលខ្វះខាតលុយឬក៏មិនទាន់ដល់កម្រិតដែលសល់លុយគួរសមយើងឃើញពួកគេធ្វើបែបនោះមនុស្សជាច្រើនចាប់ផ្ដើមមានអារម្មណ៍ថាតាមពិតខ្ញុំអាចធ្វើបានខ្ញុំអាចបង់រំលោះផ្ទះខ្ញុំអាចបង់រំលោះឡានខ្ញុំអាចខ្ចីធនាគារដើម្បីធ្វើកិច្ចការណាមួយដែលយើងពេញចិត្តដែលយើងចង់បានប៉ុន្តែយើងអត់បានគិតអំពីតម្រូវការចាំបាច់នៅក្នុងជីវិតរបស់យើងថាតើយើងគឺជាមនុស្សមួយរូបដែលកំពុងតែស្ថិតនៅក្នុងចំណុចដែលអាចទិញរបស់ប្រណិតហើយឬនៅដូច្នេះចាប់ពីថ្ងៃនេះតទៅបងប្អូនកុំឲ្យយល់ច្រឡំថាអ្នកដែលសល់លុយច្រើនអ្នកដែលមានលុយគេផ្ដោតទៅលើរបស់ប្រណិតភ្លាមៗនោះគេគ្រាន់តែផ្ដោតទៅលើរបស់ប្រណិតបន្ទាប់ពីពួកគេសល់លុយច្រើនបន្ទាប់ពីពួកគេមានផលចំណេញពីការលក់អចលនទ្រព្យពីការលក់នៅអាជីវកម្មពីការរកស៊ីរបស់ពួកគេគេបង្កើនប្រភពចំណូលជាច្រើនដូច្នេះថ្ងៃនេះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូនអាចរៀនបានទាំងចំណុចទាំងអស់នេះប៉ុន្តែវីដេអូនេះឬក៏អ្វីដែលខ្ញុំចែកចាយនេះគឺមិនបង្ខំលោកអ្នកបងប្អូនឲ្យប្រព្រឹត្តនោះទេឲ្យធ្វើតាមនោះទេប៉ុន្តែសិក្សាជាក់ស្ដែងថាតើចំណុចមួយណាដែលគិតថាត្រឹមត្រូវឆ្លុះបញ្ចាំងអំពីជីវិតរបស់ខ្លួនឯងតើថ្ងៃនេះខ្ញុំកំពុងតែចំណាយលុយទៅលើរបស់ណាដែលបំពេញតាមអារម្មណ៍របស់ខ្លួនឯងដែរឬទេឬក៏ខ្ញុំកំពុងតែចំណាយលុយទៅលើរបស់ណាដែលធូរថ្លៃដែលគិតថាថោកហើយយើងទិញយកមកប្រើបន្ទាប់ពីយើងប្រើបាន2ខែ3ខែរបស់នោះខូចបានប៉ុន្តែប្រសិនបើគេចំណាយលុយទៅលើរបស់ដែលមានគុណភាពពួកគេអាចប្រើបានរយៈពេលយូរដោយបងប្អូនភាគច្រើនដូរកង់ឡានដោយបងប្អូនភាគច្រើនទិញរបស់របរដូរកង់ឡានបងប្អូនអាចគិតថាទិញរបស់មួយទឹកនោះបងប្អូននឹងអាចនឹងចំណេញដោយព្រោះតែបងប្អូនចំណាយលើកទី1អស់តិចប៉ុន្តែកង់ឡានបងប្អូនដែលដូររបស់មួយទឹកបងប្អូនអាចប្រើបាន3ទៅ6ខែតើបងប្អូនប្រៀបធៀបក្នុងការដែលបងប្អូនទិញថ្មីថាតើវាប្រើបានរយៈពេលប្រមាណខែឬប្រមាណឆ្នាំសិក្សាលម្អិតអំពីអ្វីទាំងនោះបងប្អូនអាចទិញរបស់របរជជុះឬក៏ប្រើប្រាស់ផ្សេងទិញអំពីរបស់របរថោកណាមួយដែលប្រើប្រាស់ក្នុងផ្ទះរបស់បងប្អូនប៉ុន្តែសូមគិតអំពីគុណភាពដែរព្រោះគុណភាពអាចធ្វើឲ្យយើងចំណេញពេលវេលាអាចធ្វើឲ្យយើងចំណេញលុយជាច្រើនគុណដកចែកបូកលេខយ៉ាងម៉េចក៏ដោយឲ្យតែអាចនឹងទិញរបស់ដែលមានគុណភាពបងប្អូនចាំថារបស់ដែលមានគុណភាពតម្លៃក៏ទៅតាមនោះដែរយើងមិនអាចទិញរបស់ដែលថោកហើយចង់បានគុណភាពនោះទេដូច្នេះចំណុចទាំង6ខ្ញុំចង់រំលឹកបងប្អូនឡើងវិញថាទី1គឺពួកគេទិញចំណេះដឹងទី2គេទិញទ្រព្យណាដែលអាចបង្កើតលុយបន្ថែមទៀតដល់គេទី3គេអាចទិញពេលវេលាទី4គេទិញសុខភាពទី5គេទិញអ្វីដែលមានគុណភាពទី6គេទិញបរិយាកាសនិងបណ្ដាញទំនាក់ទំនងដូច្នេះនេះគឺជាចំណុចទាំង6ដែលខ្ញុំបានចែករំលែកនៅក្នុងវីដេអូនេះសង្ឃឹមថាវាជាមេរៀនមួយដែលរំលឹកយើងកំពុងតែខ្វះខាតយើងត្រូវតែព្យាយាមសិក្សាបន្ថែមទៀតរៀនពីគេបន្តិចម្ដងបងប្អូនសូមចាំថាការរៀនពីអ្នកដទៃវាមិនដែលខាតនោះទេមានតែចំណេញប៉ុន្តែការដែលយើងអួតបំប៉ោងខ្លួនឯងហើយមិនរៀនពីអ្នកដទៃនោះគឺជាការខាតបង់មួយដ៏ធំធេងមែនទែនអរគុណច្រើនជួបគ្នានៅវីដេអូថ្មីប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍ នឹងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា។